តោះបងបងដែលគាត់ទិញឈុតមុងនិងវាំងននយកទៅអត់ចេះតឡើងណាបងបងមកមើលវីដេអូរបស់ខ្ញុំបាននិយាយរួមទៅឈុតមុងនិងវាំងននចេញពីហាងចាយផានេះគឺងាយស្រួលតឡើងបងបងគេមានជាមួយនឹងដែករបស់គេ3ដុំពេលបងបងយកទៅទៅដល់បងឃើញអាដែកធំដូចខ្ញុំពងកាន់ហ្នឹងអាហ្នឹងគឺប្រភេទតសអាធំជាងគេហ្នឹងអញ្ចឹងបងមួលភ្ជាប់មួលភ្ជាប់វាមកព្រោះវាភ្ជាប់ឲ្យយើងនឹងនឹងស្រាប់គ្រាន់តែយើងមួលវាភ្ជាប់ហ្មងនេះហើយអាដែកវែងហ្នឹងអាហ្នឹងគឺជាដែកបដោយអាខ្លីជាងគេគឺតតឹងអញ្ចឹងបងបងយកទៅគឺ4ដើម4ដើមបែបហ្នឹងណាហើយជាមួយនឹងជ័ររបស់គេយើងមានចំនួន8ជ័របងបងគ្រាន់តែដោតអារ៉ុនធំហ្នឹងជាមួយតសព្រោះតសដែកគេគឺធំជាងគេហ្មងនេះបងបងដោតភ្ជាប់ដូចខ្ញុំអញ្ចឹងបងបងហើយតសយើងរាយមក4តសសងខាងអញ្ចឹងមកហើយយើងយកតតឹងដោតលើក្រោមបដោយលើក្រោមដូចគ្នាអញ្ចឹងបងបងមើលជាក់ស្ដែងតាមនឹងទៅហើយយើងដោតភ្ជាប់ដោតភ្ជាប់មកក៏ពិតអានេះតឡើងម្នាក់ឯងក៏បានដែរបងបងបើយើងអត់គ្នាតែដោយសារខ្ញុំចង់លឿនអញ្ចឹងខ្ញុំដាក់គ្នាពីរនាក់ហ្មងឲ្យលឿនលឿនជូនបងបងទាំងអស់គ្នាមើលហើយជាមួយនឹងឈុតមុងមួយឈុត30ដុល្លារពីហាងចាយផានីបងបងអើយគឺចំណេញខ្លាំងមែនតើបានទាំងមុងបានទាំងវែកននខែនេះខែមូមូច្រើនអញ្ចឹងបងបងចង់ដាក់ជាមួយតែមុងតទេក៏បានដាក់ទាំងវាំងននក៏បានដែរហើយវាំងននរបស់គេដូចបន្ទប់មួយអញ្ចឹងនេះបងបងគ្រាន់តែដោតជួជួបជាមួយនឹងកលះកលះកលះវាំងននប្រឡោះប្រឡោះគេហ្នឹងហើយបងឯងដាក់ដោតដកដែកពីជួមកហើយយើងហូតយកទៅហ្មងគឺងាយស្រួលអត់បាច់ហត់ទៅតម្លើងតាក់ម្ដងមួយម្ដងមួយអីដោតជួទៅជាមួយនឹងកលឹះវាំងននហ្នឹងហើយមកហូតយកហ្មងហើយវាំងននយើងមានជាមួយនឹង4ផ្ទាំងណានិយាយទៅបិទចិត្តសងខាងហ្មងបងបងចាំមើលពេលដែលយើងតម្លើងហើយថាស្អាតប៉ុណ្ណានេះអានេះខ្ញុំដាក់វាំងននណាហើយមួយឈុតតែ35ដុល្លារតោះឥឡូវយើងមកដាក់ជាមួយនឹងមុងនិយាយទៅបន្ទាប់ពីដាក់មុងហើយគឺស្អាតខ្លាំងមែនតែនហ្មងបងបងទាំងអស់គ្នាទ្វារគេគឺមានទ្វារ3ជ្រុងណាយើងបើកបាន3 3ខាងហើយបងបងដាក់ប្រើជាមួយនឹងពូកស្ដើងដូចខ្ញុំចេះក៏បានឬក៏បងបងប្រើជាមួយនឹងពូកក្រាស់ហើយនេះវាំងនននេះយើងអាចបកអញ្ចឹងបានបងបងមួយឈុតតែ30ដុល្លារណាស្អាតខ្លាំងមែនតែនអវ៉ាន់នេះខ្ញុំថតផ្ទាល់ចេញពីហាងចាយផានីផ្ទាល់ហ្មងអញ្ចឹងបងបងឃើញវីដេអូនេះលើ page ផ្សេងដែលក្រៅពីលេខវេលុយ AVAC ក្រៅពីឈ្មោះសាវីផានីបងបងកុំកំងកុំវេដាច់ខាតសតភាពបោកណា។